ធ្លាប់តែឃើញដុះតាមព្រៃមិនដឹងសោះខ្ញីទឹកខ្ញីភ្លើងគឺជាឱសថបុរាណខ្មែរដ៏ស័ក្តិសិទ្ធិអាចព្យាបាលជំងឺច្រើនមុខជឿជាក់ថាលោកអ្នកដែលរស់នៅតាមតំបន់ស្រុកព្រៃស្រុកភ្នំពិតជាធ្លាប់បានប្រទះឃើញនៅប្រទាលព្រៃមួយប្រភេទដែលមានដុះយ៉ាងសម្បូរហូរហៀរតាមធម្មជាតិដោយហៅឈ្មោះរបស់វាខុសៗគ្នាទៅតាមតំបន់ប៉ុន្តែភាគច្រើននិយមហៅថាខ្ញីទឹកខ្ញីភ្លើងខ្ទីឬក៏ខ្ទឺយ៉ាងណាក៏ដោយយោងតាមវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតឈ្មោះផ្លូវការរបស់ប្រទាលព្រៃមួយប្រភេទនេះគឺផ្ទឺតោះមកដឹងលម្អិតទាំងអស់គ្នាថាខ្ញីទឹកខ្ញីភ្លើងឬផ្ទឺមានអត្ថប្រយោជន៍អ្វីខ្លះយោងតាមអត្ថបទស្រាវជ្រាវរបស់អ្នករុក្ខវិទូសុខវិជាម្ចាស់ភេក Boy History of Cambodia បានបញ្ជាក់ថាផ្ទឺជាពួកប្រទាលម្យ៉ាងច្រើនមានដុះក្នុងព្រៃធំឬព្រៃល្បោះនៃតំបន់ត្រូពិចក្តៅសើមនៃទ្វីបអាស៊ីស្លឹកនឹងដើមជាទូទៅមានពណ៌បៃតងចាស់ផ្ទៃស្លឹកមានសន្តានរលោងចាំងអ្នកនិយមដើរព្រៃគេអាចប្រើស្លឹកវាសម្រាប់ខ្ចប់អាហារបានឬខ្ចប់របស់ផ្សេងផ្សេងយកទៅអាំងសម្រាប់បរិភោគតាមបែបអាហារអ្នកព្រៃភ្នំបានការផ្ទឺច្រើនលូតចេញពីគល់ដោយពពួកដើមខ្ញីស្រុកយើងដែរពេលផ្កាលូតចេញមកថ្មីច្រើនមានពណ៌បៃតងពេលចាស់បន្តិចវាក៏ប្រែពណ៌ទៅជាក្រហមវិញនិងមានសារជាតិទឹករំអិលនៅតាមស្រទាប់ផ្កាទៀតផងចំណុចនេះហើយដែលអ្នកភូមិគេហៅថាខ្ញីទឹកខ្ញីភ្លើងនោះព្រោះផ្កាមានទឹកនិងពណ៌ក្រហមដូចរងើកភ្លើងនៅតាមបណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍មួយចំនួនគេបានយកទឹករំអិលចេញពីផ្ការបស់វាទៅធ្វើជាសាប៊ូសម្រាប់កក់សក់និងខ្លះប្រើជាសាប៊ូដុសខ្លួនខណៈដែលទឹករំអិលរបស់វាក៏អាចបរិភោគបានផងដែរនៅប្រទេសថៃដាំផ្ទឺត្រូវបានគេយកមកដាំជាចំការសម្រាប់កាត់យកការលក់និងយកមើមលក់ដូចគ្នាព្រោះវាមានអត្ថប្រយោជន៍ពីរយ៉ាងចេញពីដើមរបស់វាដោយការគេយកទៅប្រើសម្រាប់តុបតែងលម្អនិងមើមប្រើជាឱសថបុរាណខ្ញីទឹកខ្ញីភ្លើងឬផ្ទឺមានទំនាក់ទំនងយ៉ាងណានៅក្នុងសង្គមខ្មែរយោងតាមវចនានុក្រមរុក្ខជាតិប្រើប្រាស់នៅប្រទេសកម្ពុជាបានឲ្យដឹងថាមើមផ្ទឺយើងអាចយកមកបរិភោគបានដោយភាគច្រើនខ្មែរយើងសម័យមុននិយមយកមកប្រើជាគ្រឿងសម្លរនិងគ្រឿងជ្រក់បានយោងតាមក្បួនឱសថបុរាណមើមយើងអាចប្រើជាថ្នាំលើកកម្លាំងនិងសម្ពាធឈាមបានភាគច្រើនគេយកមើមផ្ទឺមកត្រាំស្រាសរួចផឹកដើម្បីជួយព្យាបាលការរសាប់រសល់កើតខ្យល់គោជាដើមនិងអាចប្រើជាថ្នាំជួយលើកកម្លាំងដល់ស្ត្រីទើបសម្រាលកូនរួចជាដើមប្រទេសកម្ពុជាយើងសព្វថ្ងៃមានក្រុមហ៊ុនគ្រឿងសម្អាងមួយបានយកដើមផ្ទឺនេះមកកែច្នៃជាគ្រឿងសម្អាងផងដែរមកទល់សព្វថ្ងៃនេះនៅកម្ពុជាយើងមានតំបន់ខ្លះគេបានកែច្នៃមើមរបស់វាទៅជាម្សៅសម្រាប់ប្រើជាឱសថបុរាណនិងចម្រាញ់យកសារធាតុគីមីចេញពីមើមវាដើម្បីផលិតជាថ្នាំពេទ្យផ្សេងៗទៀតផងខ្ញីទឹកខ្ញីភ្លើងឬផ្ទឺមានអត្ថប្រយោជន៍និងគុណប្រយោជន៍ច្រើនយ៉ាងទាំងដើមស្លឹកការទឹករំអិលនិងជាពិសេសគឺមើមអាចប្រើជាឱសថបុរាណដើម្បីព្យាបាលជំងឺនិងជំនួយសុខភាពដូចជាបើកម្លាំងបង្កើនទឹកដោះជួយកម្ចាត់អាស៊ីតក្នុងក្រពះរាកមូលចុកពោះហើមពោះកម្ចាត់ជាតិពុលក្នុងពោះវៀនបណ្ដេញខ្យល់បណ្ដេញឈាមមិនល្អបញ្ចុះទឹកនោមពុលត្រីអាហារមិនរលាយបាយមិនឆ្ងាញ់ល្ហិតល្ហៃស្គមរិញរៃវល់មុខចុករយដើមទ្រូងលើសឈាមទឹកនោមផ្អែមឬដងបាតគ្រុនក្តៅក្អកច្រាំងអណ្ដាតហើមថ្លោះក្រិចកើតបុសឬពងបែកជាដើមទឹកខ្ញីភ្លើងឬផ្ទឺក៏ជាអាហារដ៏ពេញនិយមរបស់អ្នកស្រុកតាមតំបន់ជាក់ស្ដែងនិងមើមផ្ទឺដែលមានជាតិជូរនិងចត់តិចៗត្រូវបានគេយកទៅប្រើការជាគ្រឿងទេសលាយក្នុងសម្លជំនួសគ្រឿងម្ជូរផ្សេងៗឬប្រើជាគ្រឿងសម្រាប់ធ្វើជ្រក់ខណៈផ្កាផ្ទឺស្រស់និងមើមអាចប្រើញ៉ាំជាបន្លែឆៅជាមួយទឹកគ្រឿងបានហើយត្រួយដើមទើបលាស់ខ្ចីអាចប្រើស្ងោ
ឬឆាញ៉ាំបានដូចគ្នាស្លឹករបស់វាអាចប្រើវិចខ្ចប់អាហារបានបន្ថែមលើនេះប្រទាលព្រៃមួយប្រភេទនេះក៏អាចដាំជារុក្ខជាតិមានប្រយោជន៍តាមផ្ទះនិងជារុក្ខជាតិលម្អបានផងដែរដោយផ្កាផ្ទឺអាចកាត់មកដាក់ក្នុងថូសម្រាប់តាំងលម្អគេហដ្ឋានម្យ៉ាងទៀតទឹកចម្រាញ់ចេញពីដើមនិងមើមអាចយកទៅលាយជាមួយអាល់កុលមេទីលប្រើសម្រាប់ជាថ្នាំធម្មជាតិសម្រាប់បាញ់សម្លាប់សត្វចៃ ចេញពីសក់ក្បាលរបស់មនុស្សបានថែមទៀតផងប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ